web សួស្ដីបងប្អូនសាសានុស្សាសទាំងអស់ជាទីនឹករលឹកសូមស្វាគមន៍មកកានការពិធីស្ပៀនចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ EBC អ្នកគ្រូឈ្មោះអ្នកគ្រូកេធីតាបង្រៀនមកវិទ្យាល័យសលធរបុរៈថាទី9ថ្ងៃនេះដែរអ្នកគ្រូនឹងលើកយកខ្លឹមសារមួយមកបង្ហាញបងប្អូននៅក្នុងមេរៀនទី1ចម្បုပ်ទី2ការដោះស្រាយបញ្ហាផ្សេងៗនៅក្នុងសហគមន៍អន្តរជាតិតចប់អញ្ចឹងចង់ដឹងថាមេរៀនទី1យើងមានអត្ថន័យខ្លឹមសារយ៉ាងណាយើងនឹងសិក្សាជាមួយអ្នកគ្រូទាំងអស់គ្នា ចា៎អញ្ចឹងឥឡូវនេះយើងសិក្សាមេរៀនទី1តចប់ជាមួយអ្នកគ្រូទាំងអស់គ្នាការដោះស្រាយបញ្ហាផ្សេងៗនៅក្នុងសហគមន៍អន្តរជាតិតចប់ចា៎អញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារបន្តទៀតអ្នកគ្រូក៏មានវត្ថុបំណងនៃមេរៀនជូនបងប្អូនផងដែរអញ្ចឹងវត្ថុបំណងទី1គឺចារ្យាសំតោវិជាសម្បទាគឺបងប្អូនអាចរៀបរាប់បានអំពីអាស៊ានក៏ដូចជាចា៎អង្គការសហប្រជាជាតិបានត្រឹមត្រូវផងដែរ ចំណុចទី2គឺបំនិនសម្បត្តិមានន័យថាបងប្អូនអាចវិភាកអំពីកោបំណងនៃការបង្កើតសមាគមសំតោសហគមន៍អន្តរជាតិផងដែរចាចំណុចទី3ចារ្យាសម្បត្តិមានន័យថាបងប្អូនចូលរួមចំណាយចាកសាងវប្បធម៌សន្តិភាពផងដែរចាអញ្ចឹងឥឡូវនេះយើងនឹងចូលក្រុមផ្សារជាមួយអ្នកគ្រូទាំងអស់គ្នា ចាអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារយើងបន្តទៀតអ្នកគ្រូក៏មានសំណួរមួយសួរបងប្អូនផងដែរចាសំណួរសួរថាតើប្រទេសកម្ពុជាចូលជាសមាជិកអាស៊ាននៅថ្ងៃណាខែណាឆ្នាំណាចាអញ្ចឹងអ្នកគ្រូមានចម្លើយ៤ឲ្យបងប្អូនជ្រើសរើសអញ្ចឹងបងប្អូនសាកជ្រើសរើសចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នាកថ្ងៃទី8សីហាឆ្នាំ1900ចា67 ខ. 8សីហ yeah, yeah, so, yeah, ាឆ្នាំ1976ចាក.ថ្ងៃទី30ខែមេសាឆ្នាំ1999ចាខ.ថ្ងៃទី24តុលាឆ្នាំ1945តើបងប្អូនអាចជ្រើសរើសចម្លើយមួយណាអាចទីជាមួយអ្នកគ្រូបានទេចាអញ្ចឹងយើងនឹងផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នា ចាអញ្ចឹងប្រទេសកម្ពុជាចូលជាសមាជិកអាស៊ាននៅថ្ងៃទី30ខែ মে សាឆ្នាំ1900ចា99ចាអញ្ចឹងឥឡូវនេះយើងចូលទៅដល់សិក្សារုပ်ភាពតារုပ်ភាពនេះបង្ហាញអំពីអ្វីចាយើងមើលឃើញតកតងតំណតុងជាតិរបស់ព្រះរាជាណាចក្រកម្ពុជាយើងហើយនេះគឺជាតុងរបស់អាស៊ានចាអញ្ចឹងរုပ်ភាពនេះគឺចង់បង្ហាញអំពីប្រទេសកម្ពុជាចូលជាសមាជិកអាស៊ាន ចា៎អញ្ចឹងឥឡូវនេះយើងចូលទៅដល់ខ្លឹមសារទី6ជាមួយអ្នកគ្រូទាំងអស់គ្នាសមាជិកភាពរបស់ចាប្រទេសកម្ពុជាក្នុងសហគមន៍អាស៊ានចាអញ្ចឹងប្រទេសកម្ពុជាចូលជាសមាជិកអាស៊ានលេខទី10ចានៅថ្ងៃទី30ខែមេសាឆ្នាំ1999នៅទីក្រុងហាណូយប្រទេសវៀតណាមចានាពេលបច្ចុប្បន្ននេះអាស៊ានចាមានប្រជាជនប្រហែលជាចា 600លានណែអញ្ចឹងនៅក្នុងនេះកម្ពុជាយើងគឺជាកូនបើដែលចូលជាសមាជិកអាស៊ានចា៎អញ្ចឹងឥឡូវនេះយើងចូលទៅដល់ខ្លឹមសារទី7ទាំងអស់គ្នាផលប្រយោជន៍នៃការចូលសមាជិកអាស៊ានរបស់ប្រទេសកម្ពុជាអញ្ចឹងតើប្រទេសកម្ពុជាយើងនៅពេលដែលចូលជាសមាជិកអាស៊ានតើទទួលបានផលប្រយោជន៍អ្វីខ្លះចា៎អញ្ចឹងអ្នកគ្រូមានសំណួរឲ្យបងប្អូនអាចឆ្លើយជាមួយអ្នកគ្រូចា៎ អញ្ចឹងអឺមានអ្នកគ្រូមាន5ចំឡាយឲ្យបងប្អូនជ្រើសរើសចាទី1គឺត뚜បានចំនួនពីប្រទេសមហាអំណាចចាខលែងជាប្រទេសឯកោចាកលិចចាមកមកនៅនៅលក្ខនៅក្នុងឆាកអន្តរជាតិខផ្លាស់ប្ដូរចាផ្នែកចំណេះដឹងសង្គមនិងវប្បធម៌ជាដើមហើយង ចំណលាយខចំលាយកនិងចំលាយខចាអញ្ចឹងបងប្អូនសាកជ្រើសរើសចំលាយមួយណាដែលបងប្អូនគិតថាត្រឹមត្រូវចាចំលាយងអញ្ចឹងមានន័យថាចំលាយងនឹងមានចំលាយខចាមានចំលាយកនិងចំលាយខអញ្ចឹងមានន័យថាលែងជាប្រទេសឯកោនៅក្នុងដំបន់ហើយលិចមុខនៅលើឆាកអន្តរជាតិហើយនឹងផ្លាស់ប្ដូរទៅទៅទៅនឹងចំណេះដឹងទៅទៅទៅនឹងវប្បធម៌ក៏ដូចជាចាសង្គមធម៌អីផងដែរ ចាអញ្ចឹងឥឡូវនេះយើងចូលទៅដល់ចំណុចថ្មីមួយទៀតចាហេតុអ្វីបានជាគេថាតកតងដំណឹង3ចំណុចហ្នឹងអញ្ចឹងទៅពេលដែលកម្ពុជាចូលជាសមាជិកអាស៊ានចាអញ្ចឹងទី1គឺកម្ពុជាឡែងប្រួយបារំចំពោះការកម្រៀមកំហែងផ្នែកសេដ្ឋកិច្ច ចាសមានន័យថាអឺដំបងកម្ពុជាយើងមានសេដ្ឋកិច្ចតົນខ្សោយចាសជាប្រទេសកំពុងអភិវឌ្ឍចាសអញ្ចឹងគឺឡើងប្រួយបារំងឲ្យចាសឡើងឯកកោចាសអត់ជឿស្ライចាសឡើងឯកកោ កម្ពុជានឹងលេចមុខនៅលើឆាកអន្តរជាតិចាមួយទៀតមានមុខមាត់ស្មើនឹងប្រទេសនៅក្នុងចាជាសមាជិកអាស៊ានឬក៏ចាតកតងទៅនឹងប្រទេសដែរនៅក្នុងសមាគមអាស៊ានផងដែរហើយមួយទៀតគឺមានសិទ្ធិធ្វើចាសហប្រតិបត្តិការចារួមគ្នាដោយសម្មភាពមានន័យថាភាពស្មើគ្នាបណ្ដាជាមួយនឹងបណ្ដាប្រទេសនៅក្នុងអាស៊ានផងដែរ ចំណុចមួយទៀតដែរគឺកម្ពុជានឹងទទួលបានផលប្រយោជន៍ដូចជាចំពោះការអភិវឌ្ឍខាងវិស័យចាកកសិកម្មមានន័យថាកម្ពុជាយើងគឺសម្បូរទៅដោយវិស័យវិស័យកសិកម្មដែលនាំចេញទៅក្រៅប្រទេសដែលជាចំណូលមួយដើម្បីជួយបង្កើនសេដ្ឋកិច្ចផងដែរមួយទៀតគឺវិស័យទេសចរចាភ្ញៀវទេសចរគឺត뚜ស្គាល់ចាភ្ញៀវជាតិនិងអន្តរជាតិត뚜ស្គាល់នៃវិស័យទេសចររបស់កម្ពុជាចាសម្បូរទៅដោយចាប្រាសាទ អង្គវត្តក៏ដូចជាចាតំបន់ទេសចរមួយចំនួននៅក្នុងប្រទេសផងដែរចាមួយទៀតដែរគឺកម្ពុជាទទួលបានផលចំណេញយ៉ាងច្រើនតក្កតងទៅនឹងផ្នែកនយោបាយចាការបរទេសឬក៏កិច្ចការសេដ្ឋកិច្ចផងដែរ ចាសមួយចំណុចទៀតគឺមានការផ្លាស់ប្ដូរតាក់ទងទៅនឹងចំណេះដឹងនៅពេលដែលមានសមាហរណកម្មអាស៊ានគឺធ្វើឲ្យយើងទទួលបានចំណេះដឹងពីបណ្ដាប្រទេសដែលអន្តរជាតិឬក៏យើងគេហៅថាផ្លាស់ប្ដូរប័ត្រពិសោធន៍ផ្លាស់ប្ដូរចាសចំណេះដឹងក៏ដូចជាចាសសង្គមរកិច្ចវប្បធម៌ប្របិន័យដែលគេទទួលបានស្គាល់តាក់ទងទៅនឹងវប្បធម៌របស់កម្ពុជាយើងផងដែរ ចាអញ្ចឹងគឺសមាជិកទាំងអស់នៅក្នុងសម្ពោធប្រទេសដែលជាសមាជិកទាំងអស់នៅក្នុងអាស៊ានគឺទទួលស្គាល់ក៏ដូចជាចាអឺលើកដំកើឬក៏មានសមត្ថភាពជាមួយគ្នារវាងបណ្ដាប្រទេសដែលជាសមាជិកអាស៊ានផងដែរ ចាអញ្ចឹងមួយទៀតដែរគឺក្រៅពីកម្ពុជាបានចូលគឺបានយល់ដឹងតកតងតំណបတ်ភាសាតកតងតំណខ្លឹមផ្សារសារៈសំខាន់ចានៅក្នុងប្រទេសមួយចំនួនហើយសកលនិយមព្រមទាំងចាស់មានទំនិញតំណការទូតល្អនៅក្នុងបណ្ដាប្រទេសចានៅលើសកលលោកផងដែរចាមួយទៀតដែរកម្ពុជាគឺចំណេញบางផ្នែកនយោបាយមានឱកាស ចា៎គេហៅថាសរុបយកអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចអាស៊ានមានន័យថាទៅទបានចំណេះដឹងទៅទបានបទពិសោធន៍ក៏ដូចជាចាវិស័យផ្សេងៗដែរបណ្ដាប្រទេសដែលជាសមាជិកអាស៊ានផងដែរហើយជាសមាគមអន្តរជាតិផងដែរ ច ā អញ្ចឹងអ្នកគ្រូចូលទៅដល់សំណួរមួយទៀតទន្ទឹមនឹងទទួលបានផលប្រយោជន៍តាមកម្ពុជាប្រជាមុខទៅនឹងផលវិបាកអ្វីខ្លះអញ្ចឹងយើងចូលជាសមាជិកអាស៊ានយើងទទួលបានអត្ថប្រយោជន៍មួយចំនួនហើយយើងក៏មានតកតងទៅនឹងបញ្ហាប្រជាមុខមួយចំនួនផងដែរដូចជាចាផលវិបាក អញ្ចឹងយើងដឹងស្រាប់ហើយតកតងទៅនឹងកម្ពុជាយើងគឺជាប្រទេសកម្ពុម្ពអភិវឌ្ឍមិនតាន់មានការជឿនលឿនដោយប្រទេសគេដទៃទៀតទេអញ្ចឹងគឺការប្រកួតប្រជែងយើងតែងតែចំទៀតចាទី1គឺកម្ពុជាខ្វះធនធានមនុស្សមានន័យថានៅពេលដែលជួបទៅប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសអាស៊ានគឺធ្វើឲ្យកម្ពុជាយើងគឺខ្វះធនធានមនុស្សដោយសារកម្ពុជាយើងគឺជាប្រទេសដែរកម្ពុម្ពអភិវឌ្ឍគឺជាប្រទេសដែរក្រីក្រ ចាចឹងមួយទៀតដែរគឺតកតងតំណឹងវិជាសាចាបច្ច័យកទេសប្រទេសយើងនៅមានកម្រិតចឹងកាលែងចំណុចនេះគឺចង់និយាយអំពីតកតងតំណឹងប្រទេសយើងកំពុងអភិវឌ្ឍចឹងវិជាសាទាំងចំណេះដឹងទាំងធនធានមនុស្សនៅកំពុងចាអភិវឌ្ឍគឺមានន័យថានៅមានកម្រិតនៅឡើយចាឥឡូវនេះអ្នកគ្រូចូលទៅដល់ចំណុចមួយទៀតការនោមចាញ់ចាមានន័យថាតំនិញឬក៏ផលិតផលដែលនោមចាញ់ហ្នឹងគឺវា ចាគឺតិច្ចជាងការនាំចូលមានន័យថាផលិតផលនាំចូលពីបរទេសគឺច្រើនជាងផលិតផលនាំចេញដូច្នេះធ្វើឲ្យកម្ពុជាយើងមានការប្រកួតប្រជែងទីផ្សារចំអៀតចាអញ្ចឹងឥឡូវនេះអ្នកគ្រូចូលទៅដល់មួយទៀតគឺកម្ពុជាគឺមិនអាចចាជាដៃគូប្រកួតប្រជែងសេដ្ឋកិច្ចជាមួយនឹងបណ្ដាប្រទេសដែលជាសមាជិកអាស៊ានបាន100%ទេចាអញ្ចឹងមួយចំនួនគឺនឹងមានកម្រិតនៅឡើយ ច yes. ាសនេះគ <t risassemble> ឺជាបញ្ហាប្រឈមដែលតកតងតំណឹងនៅពេលដែលកម្ពុជាចូលជាសមាជិកអាស៊ានអញ្ចឹងប៉ុន្តែនក់ទុនតឹមតំណឹងមានបញ្ហាប្រឈមយើងក៏មានគុណសម្បត្តិមួយចំនួនច្រើនដល់ធំសម្រាប់កម្ពុជាយើងចូលជាសមាជិកអាស៊ានផងដែរចាអញ្ចឹងអ្នកគ្រូចូលទៅដល់ខ្លឹមសារទី8ការបង្កើតចាអង្គការសហប្រជាជាតិអញ្ចឹងអ្នកគ្រូមានសំណូមមួយតើអង្គការសហប្រជាជាតិបង្កើតឡើងនៅថ្ងៃចាខែឆ្នាំណា ចਾਂចឹងអ្នកក្រុមមានសំណួរអសំតោមានចម្លើយ4សម្រាប់បងប្អូនជ្រើសរើសកថ្ងៃទី8សីហាឆ្នាំ1967ចាខ8សីហាឆ្នាំ1976ចាក30មេសាឆ្នាំ1900ចា99ហើយនិងខគឺ24ដុល្លារឆ្នាំ1900ចា45 តាមចំលាយមួយណាដែលបងប្អូនកត់ថាត្រឹមត្រូវចាអាចជ្រើសរើសជាមួយអ្នកគ្រូទាំងអស់គ្នាចាអញ្ចឹងចំលាយកអសំតោចំលាយខចាអញ្ចឹងមានន័យថាអង្គការសហប្រជាជាតិគឺបង្កើតឡើងនៅថ្ងៃទី24តុលាឆ្នាំ1945 ចាអញ្ចឹងយើងកុំច្រឡំតាក់ទងទៅនឹងការបង្កើតអាស៊ានឬក៏កម្ពុជាចូលជាសមាជិកអាស៊ានចាអញ្ចឹងនេះគឺជាថ្ងៃទី24តុលាឆ្នាំ1945ចាអញ្ចឹងអង្គការសហប្រជាជាតិគឺចាមានទីស្នាក់ការនៅទីក្រុងញូវយ៉កប្រទេសសហរដ្ឋអាមេរិកចានឹងជាអង្គការអន្តរជាតិចាកំពូលដែលមានប្រទេសជាច្រើនក្នុងការចូលរួមតែក្នុងនោះគឺមានសមាជិក ជា192ប្រទេសនៅក្នុងឆ្នាំ1995 ចាអញ្ចឹងពាក្យថាអង្គសំតោពាក្យថាសហប្រជាធិបតេយ្យគឺត្រូវបានគេយកមកប្រើចានៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី1មករាឆ្នាំ1942ចានៅពេលដែលសង្គ្រាមលោកលើកទី2ដែលកំពុងតែចាឆាបឆេះសន្ធោសន្ធៅអញ្ចឹងទីទៀតអ្នកគ្រូនឹងបញ្យលថាហើយអ្វីបានជាគេបង្កើតអង្គការសហប្រជាធិបតេយ្យនេះឡើងហើយក្នុងគោលបំណងអ្វីខ្លះចាចានេះគឺជាអ អត់តេកតងទៅនឹងការបង្កើតអង្ការសហភាពជាតិចាអញ្ចឹងមួយទៀតដែរគឺយោងតាមចារដ្ឋធម្មនុញ្ញនៃអង្ការសហភាពជាតិត្រូវបានកសាងឡើងឬក៏ចូលជាធរមានគឺនៅថ្ងៃទី24តុលាឆ្នាំ1945ចាអញ្ចឹងយើងជ្រើសរើសចម្លើយមិនគឺតេកតងទៅនឹងថ្ងៃ24តុលាឆ្នាំ1945 ចាសចឹងក្រោយពីអនុម័តនៃរបបប្រទេសមហាអំណាចទាំង5មានន័យថាប្រទេសមហាអំណាចទាំង5ក្នុងការបង្កើតអង្គការសហគមន៍ជាតិនេះឡើងគឺក្នុងនោះដែរមានទី1គឺសហរដ្ឋអាមេរិកចាសទី2គឺសហភាពសូវៀតទី3ចក្រភពអង់គ្លេសចាសទី4បារាំងហើយចិននិងប្រទេសសមាជិកចាសដែលហាតលេខៃចាសចិះច្រើនទៀតដែលចូលរួមក្នុងនោះផងដែរចាស អញ្ចឹងឥឡូវនេះអ្នកគ្រូមានសំណុំមួយទៀតដែរតើអង្គការសហប្រជាជាតិចាបង្កើតឡើងក្នុងគោលបំណងដូចម្ដេចចាអញ្ចឹងអ្នកគ្រូមានចំឡាយករហូតដល់ខអញ្ចឹងបងប្អូនសាកជ្រើសរើសចំឡាយជាមួយអ្នកគ្រូទាំងអស់គ្នាទី1គឺត្រួតត្រាប្រទេសនីយ នេនៀពេញពិភពលោកចាខដោះស្រាយសង្គ្រាមរវាងប្រទេសមហាអំណាចនិងប្រទេសតូចតូចចាកប្រតិបត្តិការយោធាលើពួកភេរវកម្មចាខរក្សាសន្តិភាពនិងសហប្រតិបត្តិការចាផ្នែកសេដ្ឋកិច្ចសង្គមកិច្ចផងដែរ ចាអញ្ចឹងឥឡូវនេះគឺចម្លាយខមានន័យថាក៏បំណងនៃការបង្កើតអង្គការសហគមន៍ជាតិឡើងគឺទី1គឺរក្សាសន្តិភាពចានិងសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចក៏ដូចជាចាសង្គមវិកផងដែរចាអញ្ចឹងអ្នកគ្រូមានសំណុំមួយទៀតដែរតើមូលហេតុអ្វីខ្លះដែលបណ្ដាឲ្យកើតមានអង្គការសហគមន៍ជាតិចានេះគឺជានិមិត្តសញ្ញាដែលគេហៅថា logo អង្គការអឺ សហប្រជាជាតិចាអញ្ចឹងមូលហេតុដែលបង្កើតអង្គការសហប្រជាជាតិឡើងគឺដោយសារទីមួយប្រទេសចាមួយចំនួនគឺស្ថិតក្រោមការជិះជាន់ចាត្រូវងើបប្រឆាំងជាមួយនឹងប្រទេសមហាអំណាចចាទៀមទាសិទ្ធសេរីភាពទៀមទាលទ្ធិប្រជាធិបតេយ្យចាឬក៏សិទ្ធស្ way សម្រាប់មានន័យថាប្រទេសតូចតោចឬក៏ប្រទេសដែរមិនមែនជាប្រទេសមហាអំណាចគឺទៀមទាសិទ្ធសេរីភាពទៀមទាលទ្ធិប្រជាធិបតេយ្យ ច so so, ាស so, มันឲ្យមានការជិះជន់ពីบรรดาប្រទេសមហាអំណាចអញ្ចឹងគឺកោបំងទី1គឺបង្កើតអង្គការសហប្រជាជាតិនេះឡើងចាសមួយទៀតដែរគឺហេតុនេះហើយទៅប្រទធម្មនុញ្ញអង្គការសហប្រជាជាតិត្រូវបានកសាងឡើងគឺនៅថ្ងៃទី24ចាសតុលាឆ្នាំ1945 ចាវិធីសាស្ត្រឬកយនការថែរក្សាទី1គឺសន្តិភាពហើយគ្រប់គ្រងតកតងតំណចំនួនទាំងឡាយចាឬក៏ការពារតកតងតំណជំនួយមនុស្សធម៌ដើម្បីជួយប្រទេសក្រីក្រឬក៏ប្រទេសកំពុងអភិវឌ្ឍជាដើមចាអញ្ចឹងកោប umn ងសំខាន់ៗរបស់អង្គការសហភាពជាតិមានអ្វីខ្លះចា អ៊ីចឹងក៏បំណងសំខាន់សំខាន់របស់អង្គការសហប្រជាជាតិទីមួយគឺរក្សាសន្តិភាពនិងរក្សាสันติសុខអន្តរជាតិមានន័យថាគឺអត់ឲ្យមានសង្គ្រាមចាររវាងប្រទេសមហាអំណាចគៀបសង្កត់ទៅលើប្រទេសតូចឬក៏ប្រទេសក្រីក្រឬមួយក៏មានការគៀបសង្កត់រវាងប្រទេសនិងប្រទេសឬក៏មានសង្គ្រាមកើតឡើងផងដែរអ៊ីចឹងគឺមានន័យថារក្សាសន្តិភាពដើម្បីកុំឲ្យមានសង្គ្រាមកើតឡើងចាររវាងប្រទេសនិងប្រទេស ទី2គឺពង្រីកនៃទំនាក់ទំនងអន្តរជាតិចាររវាងប្រជាជនទាំងឡាយដោយផ្អែកទៅលើកូកាសមិភិបមានន័យថាភាពស្មារតីរវាងបណ្ដាប្រទេសដែលចោះជាសមាជិកអង្គការសហជីវជាតិផងដែរមួយទៀតចារបស់តកតងតំណងរដ្ឋនីមួយៗចា សហប្រតិបត្តិការគឺដោះស្រាយបញ្ហាតកតងទៅនឹងសេដ្ឋកិច្ចតកតងទៅនឹងសង្គមសិកចាសសិទ្ធិមនុស្សជំរុញឲ្យមានការគោរពគ្នាទៅវិញទៅមកចាសគោរពសិទ្ធិមនុស្សនៅក្នុងពិភពលោកទាំងអស់ចាសចាសមួយទៀតដែរគឺជាមជ្ឈមណ្ឌលដើម្បីចាសកសាងកម្លាំងប្រជាពលរដ្ឋឬក៏កសាងចាសកម្លាំងប្រជាជនទាំងអស់ឈ្មោះទៅរកគោបំណងដែលគេហៅថាសេចក្តីសុខនៅក្នុងពិភពលោកផងដែរ ចាអញ្ចឹងគោលការណ៍របស់អង្គការសហប្រជាជាតិគឺមានអ្វីខ្លះចាអញ្ចឹងគោលការណ៍របស់អង្គការសហប្រជាជាតិមានទី1គឺបង្កើតគោលការណ៍ឡើងគឺដើម្បីចាឲ្យមានសัมភិភាពរវាងរដ្ឋទាំងអស់មានន័យថារដ្ឋនីមួយៗត្រូវតែស្មារតីចាមួយទៀតគឺគោរពតាមរដ្ឋធម្មនុញ្ញរបស់អង្គការចាអញ្ចឹងមានន័យថាអង្គការសហប្រជាជាតិពេលបង្កើតឡើងគឺមានរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិអញ្ចឹងប្រទេសទាំងអស់ហ្នឹងគឺត្រូវតែគោរព ចានៃអង្ការសហសុំទោសគោរពនៃរដ្ឋធម្មនុញ្ញរបស់អង្ការសហប្រជាជាតិមួយទៀតគឺត្រូវដោះស្រាយចំលោះចាដោយអន្តរជាតិតាមមធ្យោបាយសន្តិវិធីចាមានន័យថាគ្មានការបង្ហោឈៀមចាមានបញ្ហាគឺលើកយកបញ្ហាមកដាក់នៅលើเวធិកាដើម្បីដោះស្រាយបញ្ហារវាងប្រទេសនឹងប្រទេសផងដែរចាមួយទៀតគឺសន្តិភាពសន្តិសុខចាអន្តរជាតិនឹងផ្ដល់យុតិធធាចាជុំវិញបណ្ដាប្រទេសទាំងអស់ ចាសជិះវៀងការគម្រាមកំហែងមានន័យថាអត់មានការគម្រាមកំហែងរវាងប្រទេសមានអំណាចឬក៏ទៅប្រទេសតូចតាចអត់ទេអញ្ចឹងមានន័យថាដោះស្រាយតាមសន្តិវិធីចាសជិះវៀងការប្រើប្រាស់កម្លាំងបាយឬក៏ប្រើប្រាស់មជ្ឈបាយផ្សេងផ្សេងដូចជាប្រឆាំងនិងរត់ដតៃទៀតឬក៏រត់ដេតុនខ ساوي ចាសមួយទៀតដែរគឺសមាជិកអង្គការសហប្រជាជាតិត្រូវជួយឧបត្ថម្ភយ៉ាងពេញបំផុតតកតងទៅនឹងអង្គការសហប្រជាជាតិ ចាហើយតកតងតំណប្រទេសមួយចំនួនដែរអង្គការសហគមន៍ជាតិដាក់តនកម្មដូចជាធ្វើខុសនៅរដ្ឋធម្មនុញ្ញរបស់អង្គការសហគមន៍ជាតិអញ្ចឹងដាក់តនកម្មអញ្ចឹងប្រទេសជាដែលជាសមាជិកនឹងមិនត្រូវជួយឧបត្ថម្ភមានន័យថាមិនត្រូវជួយគ្រប់គ្រងទេ ចាទៅតាមនីតិវិធីទៅរត់ដែលมันគោរពចារត់ធម្មនុញ្ញនោះទេអញ្ចឹងកាលឯងចំណុចនេះមានន័យថាប្រទេសមួយចំនួនដែលគាត់ត្រូវបានអង្ការសហប្រជាជាតិនឹងដាក់តនកម្មគឺផ្នែកសេដ្ឋកិច្ចនឹងគឺมันអោយប្រទេសមួយចំនួនទៀតនឹងលុកដៃទៅជួយគាត់ទេដោយសារគាត់ធ្វើល្មើសទៅនឹងកូដការក៏ដោយជាល្មើសទៅនឹងរត់ធម្មនុញ្ញនៃអង្ការសហប្រជាជាតិជាដើម ចា៎អញ្ចឹងឥឡូវនេះអ្នកគ្រូចိုးទៅដល់ចំណុចមួយទៀតគឺត្រូវធ្វើយ៉ាងណាចា៎ឲ្យរដ្ឋដែលជាសមាជិកមានការគោរពគ្នាគោរពកូការចា៎មានសัมពាធរវាងរដ្ឋនិងរដ្ឋអញ្ចឹងកលៃនេះគឺប្រកបតដោយចា៎ដំឡាភិបនិងសន្តិសកចា៎នៅក្នុងពិភពលោកផងដែរឬក៏សន្តិសកអន្តរជាតិផងដែរ ចា៎អញ្ចឹងឥឡូវនេះអ្នកគ្រូចូលទៅដល់សំណុំមួយទៀតតើអង្គការសហប្រជាជាតិណាខ្លះដែលចូលរួមដោះស្រាយចាបញ្ហាផ្សេងៗនៅលើពិភពលោកជាមួយនឹងអង្គការសហប្រជាជាតិ ចាសចឹងយើងមានអង្គការមួយចំនួនដែរដែលជួយដោះស្រាយតកតងតឹងបញ្ហានៅលើពិភពលោកផងដែរចាសដោះស្រាយបញ្ហានានាដែលកើតជុំវិញពិភពលោកដូចជាចាសបញ្ហាការអត់អាហារចាសឬក៏ជំងឺដង្កាត់ផ្សេងផ្សេងឬក៏ភាពមិនចេះអក្សរឬក៏ការហៅថាភាពអវិជ្ជាផងដែរ ចាអញ្ចឹងគឺអង្គការមួយចំនួនដែលចូលរួមដោះស្រាយនឹងទីមួយគឺអង្គការចាសស្បៀងអាហារនិងកសិកម្មដែលគេហៅថាអង្គការស្បៀងអាហារពិភពលោកដើម្បីជួយដោះស្រាយប្រទេសក្រីក្រក្រដូចជានៅអាស៊ីក៏ដូចជាអឺរ៉ុបផងដែរហើយមានការជួយដោះស្រាយតកតងត្នឹងចាសអាហារតកតងត្នឹងធ្វើយ៉ាងណាឲ្យកម្រិតជីវភាពប្រជាជនមានការរីកចម្រើនផងដែរចាសអញ្ចឹងមួយទៀតគឺតកតងត្នឹង អឺចានេះគឺជានិមិត្តសញ្ញាតកតងទៅនឹងអង្គការស្បៀងអាហារពិភពលោកក៏ដូចជាអង្គការស្បៀងអាហារក្នុងកសិកម្មផងដែរអញ្ចឹងมันត្រឹមតែជួយចាដោះស្រាយនៅក្នុងប្រទេសអាស៊ីទេសំបីទៅបែកអាហ្វ្រិកអីដែលជាប្រទេសក្រីក្រផងដែរក៏ចាអង្គការជួយតកតងទៅនឹងចាទូរភិកឬក៏តកតងទៅនឹងប្រទេសដែរចាអត់មានស្បៀងអាហារឬក៏ប្រទេសក្រីក្រផងដែរ ចាសចំណៅក្រៅពីអង្ការនេះគឺមានការយកចិត្តទុកដាក់តាក់តងទៅនឹងដំណើរការទីផ្សារស្បៀងអាហារឬក៏ការបែងចែកតាក់តងទៅនឹងចាសស្បៀងគឺទៅគ្រប់ទិទីនៅក្នុងពិភពលោកផងដែរចាសអភិវឌ្ឍចំណប័ត្រឬក៏លុបបំបត្តិភាពអត់ឃ្លានមានន័យថាទូរភិកឬក៏ដំបានដែរចាសអត់មានស្បៀងចាសប្រទេសសុំតូប្រជាជនដែលកំពុងតែជួបវិបត្តិអត់ឃ្លានផងដែរ ចាសមួយទៀតដែរគឺគោលដៅជាអតិភិបចាសគឺជាការគាំទ្រតេតងទៅនឹងវិស័យកសិកម្មអភិវឌ្ឍជនបទក៏ដូចជារៀបចំយុទ្ធសាស្ត្រចាសរយៈពេលវែងសម្រាប់អាភិចាសសុំទោសអភិរិយ្យនឹងការគ្រប់គ្រងចាសតេតងទៅនឹងធនធានធម្មជាតិចាសអ៊ីចឹងអង្គការតេតងទៅនឹងស្បៀងអាហារពិភពលោកនេះគឺជួយជាមួយនឹងអង្គការសហប្រជាជាតិផងដែរចាស មួយទៀតដែរគឺអង្គការការងារចារអន្តរជាតិដែលយើងហៅកាត់ថាអង្គការ ILO ហ្នឹងគឺមានការជួយលើកម្ពស់ឬក៏លើកដំកើងយុតិធធមចានៅក្នុងសង្គមសម្រាប់ប្រជាជនឬក៏មនុស្សនៅក្នុងចាពិភពលោកមួយចំនួនដែលកំពុងតែចារកការងារធ្វើឬក៏ ចាសអំពីនការងារហើយមួយទៀតគឺការងារគឺបង្ការកូននយោបាយអន្តរជាតិតកតងទៅនឹងកម្មវិធីមួយចំនួនដើម្បីឲ្យមានភាពរសារឡើងចាសតកតងទៅនឹងការលក្ខ័ណ្ឌការងារដែលពួកគេធ្វើអញ្ចឹងគឺត្រូវតែចាសការពាតកតងទៅនឹងការធ្វើការងាររបស់ពួកគេផងដែរចាសនេះគឺជាអង្គការ ILO ដែលគេហៅថាអង្គការការងារពិភពលោកផងដែរចាសមួយទៀតដែរគឺអង្គការសុខភាពពិភពលោក ចាមានភារកិច្ចចាដូចជាទីមួយគឺលើកទឹកចិត្តតាក់ទងទៅនឹងសកម្មភាពតាក់ទងទៅនឹងចាសកម្មភាពសុខភាពឬក៏ក្នុងវិស័យសុខាភិបាលផងដែរចាជួយផ្សព្វផ្សាយព័ត៌មានហើយតាក់ទងទៅនឹងចាអប់រំតាក់ទងទៅនឹងសុខភាពចាបន្តពុជឬក៏សុខភាពតាក់ទងទៅដល់ប្រជាពលរដ្ឋដែរមិនតាន់ចាមានចំណេះដឹងតាក់ទងទៅនឹងសុខភាព មួយទៀតគឺការប្រែបត់ឋានស្តង់ដាគោលនយោបាយឲកាន់តែប្រសើរឡើងចាបណ្ដោះបណ្ដាការឆ្លងជំងឺឬក៏ពិគ្រោះយោបល់តទៅតឹងទៅនឹងបញ្ហាប្រទេសអញ្ចឹងដូចយើងដឹងស្រាប់ហើយតទៅតឹងទៅនឹងវិបត្តិកូវីដគឺអង្គការសុខភាពពិភពលោកគឺប្រឹងប្រែងចាឆ្លងជ្រាវតទៅតឹងទៅនឹងវ៉ាក់សាំងដើម្បីការការពារជំងឺកូវីដផងដែរចានេះគឺជានិមិត្តសញ្ញាតទៅតឹងទៅនឹងអង្គការសុខភាពពិភពលោកចា ចាមួយទៀតដែរគឺអង្គការ유นิ스코ចាដែលតេតងទៅនឹងការអប់រំវិជ្ជាសាទៅតងទៅនឹងវប្បធម៌ចាអញ្ចឹងយើងដឹងហើយតេតងទៅនឹងអាស៊ីយើងឬក៏កម្ពុជាយើងក៏បានទទួលជំនួយពីអង្គការ유นิ스코ដើម្បីជួយអប់រំកុមារក្រីក្រចាឬក៏បੰដាចាសាលាមួយចំនួនដែលជួយតេតងទៅនឹងការសិក្សារបស់ចាខ្មែងខ្មែងនៅក្នុងវិស័យអប់រំផងដែរ ចាអញ្ចឹងអ្នកគ្រូមានសំណួរមួយទៀតតើអង្គការសហប្រជាជាតិដោះស្រាយទំនាស់តាមមជ្ឈបាយអ្វីខ្លះចាអញ្ចឹងតាមមជ្ឈបាយតាក់ទងតំណែងយន្តការទាំង6ទី1គឺមហាសន្និបាតទី2គឺប្រជុំនៅក្រមប្រក្សាសន្តិសកចាមួយទៀតគឺក្រមប្រក្សាសេដ្ឋកិច្ចនិងសង្គមកិច្ចចាមួយទៀតដែរគឺក្រមប្រក្សាអាណាព្យាបាលចាមួយទៀតដែរគឺតាក់ទងតំណែងតលាការយុតិធធអន្តរជាតិ ចាសមួយទៀតដែរគឺเลขាធិការដ្ឋានចាអញ្ចឹងឥឡូវនេះមេរៀនរបស់អ្នកគ្រូឈិនដល់ទីបញ្ចប់អ្នកគ្រូក៏មានសំណួរពង្រឹងពុទ្ធិមួយចំនួនជូនបងប្អូនផងដែរអញ្ចឹងសំណួរពង្រឹងពុទ្ធិទី1គឺតើប្រទេសកម្ពុជាចូលជាសមាជិកអាស៊ាននៅថ្ងៃណាខែណាឆ្នាំណាចាអញ្ចឹងកម្ពុជាយើងចូលជាសមាជិកអាស៊ានលើកទី10គឺនៅថ្ងៃទី30ខែមេសាឆ្នាំ1900 ចា99នៅទីក្រុងហាណូយប្រទេសវៀតណាមនៅពេលបច្ចុប្បន្នចាមានសមាជិកប្រហែលជា6រយលានណែក្នុងការចូលជាសមាជិកអាស៊ានចាអញ្ចឹងសម្នூពង្រឹងពុទ្ធិទី2តាក៏បំនាំសំខាន់ៗរបស់អង្គការសហប្រជាជាតិមានអ្វីខ្លះចាអញ្ចឹងក៏បំនាំសំខាន់ៗរបស់អង្គការសហប្រជាជាតិទី1គឺតកតុងតំណងការរក្សាសន្តិភាពសន្តិសុខចានៅលើ អន្តរជាតិចាមានន័យថាអឺគឺมันឲ្យមានសង្គ្រាមខែកឡើងដូចជាសង្គ្រាមលោកលឹកទី3អីកើតឡើងទេអញ្ចឹងយើងធ្លាប់ឆ្លងកាត់ໃນសង្គ្រាមលោកលឹកទី1លោកលឹកទី2អញ្ចឹងគេបង្កើតអង្គការនឹងឡើងដើម្បីទប់ស្កាត់ចាសង្គ្រាមនៅលើពិភពលោកផងដែរមួយទៀតគឺពង្រឹងទំនាក់ទំនងអន្តរជាតិរវាងប្រជាជនរវាងប្រទេសរដ្ឋមួយនិងរដ្ឋមួយផងដែរចាផ្អាចទៅលើកෝការសមភាពរវាងរដ្ឋនីមួយៗមានន័យថាភាពស្មើគ្នារបស់ ចាសប្រទេសនីមួយនីមួយនៅក្នុងសមាជិកអង្គការសហប្រជាជាតិផងដែរចាសមួយទៀតអង្គការសហប្រជាជាតិដោះស្រាយបញ្ហានានាដូចជាចាសសេដ្ឋកិច្ចដូចជាចាសសិទ្ធិមនុស្សធ្វើយ៉ាងណាឲ្យមានសមត្ថភាពចាសរវាងមនុស្សនិងមនុស្សមានន័យថាមានសិទ្ធិស្មើគ្នាមានការគោរពគ្នានៅក្នុងចាសអន្តរជាតិផងដែរហើយមួយទៀតគឺជាសហប្រតិបត្តិការដោះស្រាយទៅតងតឹងសេដ្ឋកិច្ចសង្គមជាតិផងដែរ ចាមួយទៀតគឺជាមជ្ឈមណ្ឌលដើម្បីកសាងកម្លាំងចាប្រជាជនទាំងអស់ក្នុងគោបំណងដែរចាស្វែងរកសេចក្តីសុខនៅក្នុងពិភពលោកផងដែរມັນឲ្យមានសង្គ្រាមកើតឡើងມັນឲ្យមានទំនាស់ហើយការដោះស្ស្រាយទំនាស់ដោយសន្តិវិធីចាឬក៏ការពិភាក្សាគ្នាចាអញ្ចឹងអ្នកគ្រូចូលដល់សំណួរមួយទៀតតើអង្គការសុខភាពពិភពលោកមានភារកិច្ចអ្វីខ្លះចាអញ្ចឹងអង្គការសុខភាពពិភពលោកមានភារកិច្ចទីមួយគឺលើក ចាសទឹកចាប់តេតងតនិងសកម្មភាពសាសុខាភិបាលដែលជាលក្ខមួយឲ្យផ្សព្វផ្សាយព័ត៌មានដែលតេតងតនិងចាសសុខភាពផងដែរហើយមួយទៀតគឺប្រការប្រែបទឋានឬក៏ស្តង់ដាឬក៏កូននយោបាយដែលតេតងតនិងចាសអឺតេតងតនិងវិស័យសុខាភិបាលឲ្យមានការឲ្យកាន់តៃប្រសើរឡើងចាសអញ្ចឹងមួយទៀតអភិវឌ្ឍគំរូសម្រាប់ចាសត្រួតពិនិត្យនិងក៏ប៉ាន់ស្មានតេតងតនិង ចាអឺដែលហៅថាការសិក្សាស្រ័យជ្រាវតកតងទៅនឹងបច្ច័យវិជាថ្មីសំតោតកតងទៅនឹងវិជាសាស្ត្រថ្មីថ្មីចាមួយទៀតបណ្ដោះបណ្ដាការស្រ័យជ្រាវឬក៏គោលយោបល់តកតងទៅនឹងបច្ច័យវិជាចាដែលតកតងទៅនឹងសុខភាពតកតងទៅនឹងការថែទាំសុខភាពរបស់ប្រជាពលរដ្ឋផងដែរចាអញ្ចឹងឥឡូវនេះមេរៀនរបស់អ្នកគ្រូឈានដល់ទីបញ្ចប់អ្នកគ្រូក៏មានកិច្ចការផ្ទះជូនបងប្អូនផងដែរអញ្ចឹងបងប្អូនទៅមើលកិច្ចការផ្ទះជាមួយអ្នកគ្រូទាំងអស់គ្នា កកកម្មផ្ទះ1ត -Eh ើប្រទេសកម្ពុជាទទួលបានប្រយោជន៍អ្វីខ្លះពេលចូលជាសមាជិកអាស៊ាន2តើអង្គការស្បៀងអាហារនិងកសិកម្មមានភារកិច្ចអ្វីខ្លះ ឥឡូវនេះមេរៀនរបស់អ្នកគ្រូឈានដល់ទីបញ្ចប់ហើយអ្នកគ្រូសូមអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកគ្រូតាំងពីដើមរហូតដល់ចប់ជូនពរឲ្យបងប្អូនសំណាំងល្អសុខភាពល្អយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា